ចឹងហ៎បងប្អូនថ្ងៃនេះគឺខ្ញុំទិញមកនំប៉័ងមកញ៉ាំនេះអូតំណងខ្លាំងមែនតើមានទឹកជ្រលក់មានអីទេបងប្អូនមានទឹកជ្រលក់ទៀតនេះអូតំណងខ្លាំងណាស់នំប៉័ងហ្នឹងឈ្ងុយហ្មងខ្ញុំព្រោះអាលីនទិញដែរតែគេទិញតែឥឡូវខ្ញុំទិញទីប្រអប់នេះឯង ម៉ែឈ្ងុយមែន ឈ្ងុយអត់ឈ្ងុយអត់ ឈ្ងុយ អូយតំណងខ្លាំងអាលីនអើយអត់ទេព្រោះទិញកុំទិញមាន ពេលនឹកគិតដល់អើយញ៉ាំហើយមក អូ no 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 អូយ no អញចំណេះ អេ ណៅដល់ហើយដល់ស៊ីហ្នឹង ណៅអត់ឲ្យអត់ឲ្យ លឿនណាសាម៉ា ខ្ញុំព្រោះទិញមិញក៏មិនទិញណា គិតអត់ដល់វិញលើសុំតែមួយសាទៅបងគេម៉ែមានលពីប្រអប់បងប្អូន ហ្នឹងហើយបងប្អូនមកធ្វើនេះក្តាររបស់ខ្ញុំយកទៅញ៉ាំហើយខ្ញុំប្របួលទិញអត់ទិញទេខ្ញុំទិញឡើងពីប្រអប់ អូននឹងតំណងអូជួយឡើយ អាលីនមកចាំ បោះចោលតិចដល់ហើយញ៉ាំតិចអត់បានទេមាត់ថាស្លាញ់តែចិត្តកំណាញ់តែប៉ុណ្ណឹងឲ្យបងអូនស៊ីដែរ មិនមែនចិត្តកំណាញ់ទេក៏ប៉ុន្តែពេលគេប្របួលទិញគេមិនទិញ ពេលហ្នឹងគិតអត់ដល់ពេលហ្នឹងថាអត់សូវហេវពេលតិចមកឃើញហេវបណ្ដោយធ្វើបងគេមិនដៃឡងអី អឺតែយ៉ាងហ៎អើវិញមក អត់ ធំម៉ាយបងប្អូនបងប្អូនណាចង់បានជាមួយនឹងស្បែកមុខសភ្លឺថ្លាខ្ញុំ recommend ឲ្យបងប្អូនអ្នកគ្នាប្រើជាមួយនឹងម៉ាលូកាស៊ីពណ៌បកាឈុកនេះបងប្អូនថាអីម៉ាលូកាស៊ីពណ៌កាឈុកនេះផ្ដិតទៅលើស្បែកមុខបងប្អូនណាដែលថាចង់សដូរពីស្បែកមុខស្ងួតមកមានសំណើមយើងបានញ៉ាំទឹកគ្រប់គ្រាន់អញ្ចឹងបងប្អូនសំខាន់ណាបងប្អូនណាថាមានស្នាមមានអីក៏បាត់ដែរណារួមទៅគឺខ្ញុំ rate ឲ្យ10លើ10ហ្មងបងប្អូនអើយឡៃគេសំរងនិយាយពីរឿងគុណភាពវិញខ្ញុំឲ្យលេខ1ហ្មងបើសិនជាបងប្អូនអ្នកគ្នាចង់បានជាមួយនឹងស្បែកមុខមួយដែលសភ្លឺថ្លាចេញពីខាងក្នុងបែបមានសំណើមអីហ្នឹងបងប្អូនប្រើប្រាស់ជាមួយនឹង Lucacy ម៉ាពណ៌ផ្កាឈូកនេះបានខាងអត់មានជាតិបកជាតិកាត់នៅក្នុងហ្នឹងឯងអាចបិទជាប្រចាំថ្ងៃបានណាបងប្អូន ហើយញ៉ាំតិចអត់បានទេមាត់ថាស្លាញ់តែចិត្តកំណាញ់តែប៉ុណ្ណឹងឲ្យបងអូនស៊ីដែរមិនដៃឡងអី អឺតែយ៉ាងហ៎បងប្អូនថ្ងៃនេះគឺខ្ញុំទិញមកនំប៉័ងមកញ៉ាំនេះអូតំណងខ្លាំងមែនតើមានទឹកជ្រលក់មានអីទេបងប្អូនមានទឹកជ្រលក់ទៀតនេះអូតំណងខ្លាំងណាស់នំប៉័ងហ្នឹងឈ្ងុយហ្មងខ្ញុំព្រោះអាលីនទិញដែរតែគេទិញតែឥឡូវខ្ញុំទិញទីប្រអប់នេះឯង ម៉ែឈ្ងុយមែន ឈ្ងុយអត់ឈ្ងុយអត់ ឈ្ងុយ អូយតំណងខ្លាំងអាលីនអើយអត់ទេព្រោះទិញកុំទិញមាន ពេលនឹកគិតដល់អើយញ៉ាំហើយមក អូ no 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 អូយ no អញចំណេះ អេ ណៅដល់ហើយដល់ស៊ីហ្នឹង ណៅអត់ឲ្យអត់ឲ្យ លឿនណាសាម៉ា ខ្ញុំប្របួលទិញមិញក៏មិនទិញណា គិតអត់ដល់វិញលើសុំតែមួយសាទៅបងគេម៉ែមានលពីប្រអប់បងប្អូន ហ្នឹងហើយបងប្អូនមកធ្វើនេះក្តាររបស់ខ្ញុំយកទៅញ៉ាំហើយខ្ញុំប្របួលទិញអត់ទិញទេខ្ញុំទិញឡើងពីប្រអប់ អូននឹងតំណងអូជួយឡើយ អាលីនមកចាំ បោះចោលតិចដល់ហើយញ៉ាំតិចអត់បានទេមាត់ថាស្លាញ់តែចិត្តកំណាញ់តែប៉ុណ្ណឹងឲ្យបងអូនស៊ីដែរ មិនមែនចិត្តកំណាញ់ទេក៏ប៉ុន្តែពេលគេប្របួលទិញគេមិនទិញ ពេលហ្នឹងគិតអត់ដល់ពេលហ្នឹងថាអត់សូវហេវពេលតិចមកឃើញហេវបណ្ដោយធ្វើបងគេមិនដៃឡងអី អឺតែយ៉ាងហ៎អើវិញមក អត់ ធំម៉ាយបងប្អូនបងប្អូនណាចង់បានជាមួយនឹងស្បែកមុខសភ្លឺថ្លាខ្ញុំ recommend ឲ្យបងប្អូនអ្នកគ្នាប្រើជាមួយនឹងម៉ាលូកាស៊ីពណ៌បកាឈុកនេះបងប្អូនថាអីម៉ាលូកាស៊ីពណ៌កាឈុកនេះផ្ដិតទៅលើស្បែកមុខបងប្អូនណាដែលថាចង់សដូរពីស្បែកមុខស្ងួតមកមានសំណើមយើងបានញ៉ាំទឹកគ្រប់គ្រាន់អញ្ចឹងបងប្អូនសំខាន់ណាបងប្អូនណាថាមានស្នាមមានអីក៏បាត់ដែរណារួមទៅគឺខ្ញុំ rate ឲ្យ10លើ10ហ្មងបងប្អូនអើយឡៃគេសំរងនិយាយពីរឿងគុណភាពវិញខ្ញុំឲ្យលេខ1ហ្មងបើសិនជាបងប្អូនអ្នកគ្នាចង់បានជាមួយនឹងស្បែកមុខមួយដែលសភ្លឺថ្លាចេញពីខាងក្នុងបែបមានសំណើមអីហ្នឹងបងប្អូនប្រើប្រាស់ជាមួយនឹង Lucacy ម៉ាពណ៌ផ្កាឈូកនេះបានខាងអត់មានជាតិបកជាតិកាត់នៅក្នុងហ្នឹងឯងអាចបិទជាប្រចាំថ្ងៃបានណាបងប្អូន។